ខ្លួនមនុស្សពីរនាក់ចលួតចូលកັບឈើនៅក្នុងរមណីយដ្ឋានទឹកជ្រោះប៊ូស្រាមនុស្សចំនួនពីរនាក់ត្រូវបានឃាត់ខ្លួនកាលពីដើមសប្តាហ៍កន្លងទៅនេះដោយសន្តិសុខប្រចាំការនៅរមណីយដ្ឋានទឹកជ្រោះប៊ូស្រា សហការជាមួយនឹងកម្លាំងផ្នែកព្រហ្មទណ្ឌរបស់អធិការដ្ឋានស្រុកបច្ចិរដាក្រោយពីពួកគេលួចចូលទៅកັບឈើនៅក្នុងរមណីយដ្ឋាន ចៅលោកផលសាវឿនប្រធានក្រុមគ្រប់គ្រងរួមតំបន់រមណីយដ្ឋានទឹកជ្រោះប៊ូស្រាបានឲ្យដឹងថាពួកគេទាំងពីរនាក់ត្រូវបានឃាត់ខ្លួនខណៈកំពុងធ្វើសកម្មភាពអាចឈើនៅតំបន់ទឹកជ្រោះប៊ូស្រាដោយក៏បានរឹបអូសរណាមយន្តមួយចាំមួយគ្រឿងដែលពួកគេធ្វើសកម្មនោះផងដែរចាសសំតោសកម្មភាពផងដែរមនុស្សទាំងពីរនាក់ដែលត្រូវឃាត់ខ្លួននោះទីមួយគឺមានឈ្មោះចែមតកភេទប្រុសអាយុ30ឆ្នាំទី២ឈ្មោះប្រើក្រាញ់ភេទប្រុសអាយុ